ខ្ញុំកណាសម្បត្តិសម្ដែងជាបន្តទៅដើម្បីបានប្រវត្តិរបស់អេតតកៈភិក្ខុនឹងឲ្យបានច្រើនអង្គតទៅនៅព្រះវាំងគីសៈទាំងលោកជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានបដិភាននឹងមានបដិភានដោយការដែលលោកឆ្លាតលោកឆ្លៀសរហ័សរវាសបញ្ញារបស់លោកនឹងក្នុងការពោលនៅគាថាកុហាណាលោកក្នុងដំណើរដែលកលព្រះដែលមានប្រភពនឹងលោកតែងតែមានការដើម្បីចងនៅប្រកាសថាសរសើរគុណរបស់ព្រះដែលមានប្រភពមិនត្រឹមតែប៉ុណ្ណោះសរសើរដល់សព្រះមេចារីមានព្រះសរីបុត្រមានប្រមោកលៀនមានព្រះកោណ្ឌញ្ញៈសន្ធិសន្ធោតទានពីរោះពីរោះទៀតប្រកាសថាលោកនឹងមាននៅក្នុងវាំងគីសៈសង្យុត្តទាំងក្នុងព្រះសត្តនបីដកសង្យុត្តនិកាយសកេធវៈទាំងវាំងគីសៈសង្យុត្តនឹងខ្ញុំកណាខ្ញុំបាទនឹងលើកយកមកជាចន្លោះជាចន្លោះដើម្បីនឹងបញ្ជាក់ឲ្យឃើញថាតើលោកមានបដិភាពនឹងយ៉ាងណារៀបរាប់ប្រវត្តិរបស់លោកគឺការដែលលោកសម្រេចនៃសក្តីប្រាថ្នាដើម្បីឲ្យបានជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានបដិភានក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធបតមតរៈនឹងទីបាតមូលរបស់ព្រះអង្គមកការដែលលោកអន្តរយកកំណើតក្នុងវដ្តសង្សារនឹងយ៉ាងណាយ៉ាងណាគឺថាជាការប្រព្រឹត្តទៅតាមអំណាចនៃហេតុបច្ច័យប្រកាសណាគុណម្ចាស់អាចនឹងជ្រាបបានហើយដរាបណាតណ្ហានៅមានក៏ជាភពកំណើតនឹងត្រូវបានបង្កើតឡើងទៅដោយហេតុបច្ច័យមានកម្មជាដើមនឹងមានការវិចិត្តតតែងក្នុងកំណើតប្រណិតឬថោកទាបយ៉ាងណាក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងនឹងគាត់កើតទៅក្នុងត្រកូលព្រាហ្មណ៍នៅនាក្រុងរាជគ្រឹះយ៉ាងនឹងក្នុងត្រកូលព្រាហ្មណ៍នឹងនៃសម្ដែងនៅក្នុងព្រះធម្មបទណាទៀតនឹងពីប្រវត្តិរឿងរបស់លោកហើយនៅក្នុងឯកតកៈរបស់លោកនឹងក៏មានអត្ថកថានឹងលោកកើតមកមាននាមថាវាំងគីសៈអីរៀនចំណេះនៅក្នុងលទ្ធិរបស់ព្រាហ្មណ៍នឹងរៀនមុនដោយច្រើនណាស់ធ្វើឲ្យលោកគ្រូនឹងឯងពេញបតីពេញអធ្យាស្រ័យពេញបតីពេញអធ្យាស្រ័យស្រឡាញ់រហូតដល់ទៅបង្រៀននៅមុនមួយពិសេសណាស់ព្រះហៅថាឆវៈសិសមុននឹងឆវៈនឹងដូចលោកបងគ្រូបានសម្ដែងអំពីព្រះជាដកហើយដែលប្រែថាអាក្រក់នោះប៉ុន្តែក្នុងទីនេះគឺប្រែថាជាលលាលលាលលាក្បាលណាទេណាឆវៈសិសៈនឹងលលាក្បាលនឹងលោកបានរៀននៅវិជានឹងគោះលលាក្បាលនឹងទំបីទៅតែស្លាប់ក្តីស្លាប់បាន3ឆ្នាំហើយក៏ដោយលោករៀនទៅគោះទៅរាយមុនទៅអាចដឹងថាអ្នកនឹងនឹងបដិសន្ធិក្នុងទីណាបានហើយត្រឹមត្រូវមិនចេះតែស្មានថាកុហកភូតភួទេ
ឺដោយវិជាមុននឹងអាចដឹងបានអំពីអ្នកដែលស្លាប់នឹងលោកគ្រូនឹងស្រឡាញ់នឹងបានបង្រៀនដែលស្រឡាញ់នឹងព្រោះថាមានប្រាជ្ញាជាឧបនិស្ស័យមករៀនពូកែលោកគ្រូក៏ចូលចិត្តទៅក៏បានបង្រៀនមុននឹងបានកើតជាគំនិតគិតថាបាននៅមុននេះយើងអាចចិញ្ចឹមជីវិតឲ្យសម្បូរសបាយបានហើយព្រោះដល់ណាឡើយដែលថាមិនចង់បង្ញាតរបស់ខ្លួននឹងទៅកើតក្នុងទីណាម្ល៉េះហើយពួកព្រាមទាំងឡាយតៃតៃតាំងពីតិចអ្នករហូតដល់ទៅច្រើនរយអ្នកទៀតតែងតែហែហោមវាងទីសាក់ព្រាមនឹងឯងដើម្បីប្រកបមុខរបរគោះក្បាលខ្មោចប្រកបមុខរបរគោះក្បាលខ្មោចហ្នឹងគេបានឲ្យលុយតាមមានតាមបានតិចច្រើនតាំងពី10កហបណៈរហូតដល់ទៅរយកហបណៈពាន់កហបណៈទៀតនឹងដែលដឹងថាញាតិរបស់ខ្លួនទៅកើតទីណាទីណាបើដឹងថាទៅកើតជាទេវតានឹងបានរង្វាន់ច្រើនទៅហើយបើថាទៅកើតនរកប្រេតអីក៏គេឲ្យតិចតួចអីចឹងទៅអាហ្នឹងហើយក៏ទទួលតាមនឹងទៅបានប្រាក់ច្រើនណាស់ប្រកបមុខរបរហ្នឹងតាំងខ្លួនធ្វើជាអាចារ្យធំណាស់ពួកព្រាមហ្នឹងគោរពកើតក្រែងស្ញប់ស្ញែងណាស់ធ្វើដំណើរបណ្ដើរបណ្ដើរតាំងតពីរាជគ្រឹះរហូតឡើងមកដល់សាវត្ថីដែលនៅខាងលើរាជគ្រឹះនឹងណាទាំងហ្នឹងក្នុងការដែលឆប់សម្រាកនៅផ្លូវដែលជាដំណើរឧបាសកបាសិកាអញ្ជើញទៅស្ដាប់ប្រធัวនៅនាចេតវនារាមហ្នឹងក៏ពពួកព្រាហ្មណ៍ជាសិស្សនឹងហៅអ្នកទាំងអស់គ្នាទៅណាមិនចង់ដឹងញាតនឹងស្លាប់ទៅកើតឯណាទេបើចង់ដឹងយកតែលលាក្បាលមកអាចារ្យយើងនឹងគឺថាអាចដើម្បីប្រាប់ដំណឹងនឹងបានហើយហើយទុកអាចារ្យនឹងនៅក្នុងអាក្រេស្នែកមួយដល់បាំងនៅសម្ពាត់វាំងនួននឹងជុំវិញទាំងអួតឋានណាគ្រាន់តែឃើញលោកអាចារ្យយើងនឹងគឺថាស្លាប់ទៅទៅកើតជាទេវតាឬថាបានមាសបានប្រាក់ដោយគ្រាន់តែឃើញអាចារ្យរបស់យើងពួកកូនសិស្សនឹងអួតបន្ថែមទៅទៀតទៅនឹងម្ល៉េះហើយអ្នកស្រុកនឹងចង់បានមាសបានប្រាក់ចង់ស្លាប់ទៅកើតជាទេវតាអីហ្នឹងក៏មកសុំមើលលោកអាចារ្យគឺវាំងគីសៈព្រាបហ្នឹងណាទាំងដែលបុគ្គលមានឧបនិស្ស័យជាព្រះអរហន្តហ្នឹងប៉ុន្តែនៅជាព្រាបមិនតាន់ជួបព្រះសាស្តាហ្នឹងគឺអញ្ចឹងសិនម្ល៉េះហើយក៏ចិត្តតែឲ្យលុយទៅហើយបានមើលទៅឲ្យលុយគ្រាន់តែបានឃើញវាំងគីសៈព្រាបហ្នឹងឲ្យលុយគេហើយហ្នឹងចឹងទៅហើយដល់ទៅពុទ្ធបរិស័ទនឹងថាទេព្រាហ្មណ៍ឯណាស្មើនឹងព្រះសាស្តារបស់យើងប្រកែកគ្នាទៅមកទៅមកទៅពុទ្ធបរិស័ទថាបើអ្នកឯងចង់ជ្រាបច្បាស់ទៅជួបព្រះសាស្តារបស់យើងទៅនៅចេតវនារាមក្នុងកាលនោះវាំងគីសៈព្រាហ្មណ៍មានឧបនិស្ស័យគឺថាយើងមិនគួរកប់បីចេះតែតាមកូនសិស្សពួកព្រាមនឹងនាំទៅណាក៏ទៅទេយើងគួរដើម្បីទៅរកជួបបណ្ឌិតអ្នកប្រាជ្ញតាមដែលល្បីឈ្មោះមកមើលអញ្ចឹងក៏ឲ្យពួកព្រាមនឹងនាំទៅពួកព្រាមថាទេកុំទៅមិនទេព្រះសមណៈគោដំនឹងតែទៅព្រះសមណៈគោដំនឹងចេះកលនិយាធ្វើឲ្យចិត្តនឹងត្រឡប់ជឿគោរពសមណៈគោដំនឹងហើយមកវិញមិនបានទេវាងគីសៈព្រាមថាយើងចង់ដឹងកន្លែងនឹងអញ្ចឹងអ្នកដែលមានវិជាខ្ពងខ្ពស់អញ្ចឹងឬអីចម្លែកផ្លែចង់ដឹងណាឬពួកព្រាមជាសិស្សជាបរិវារថាអញ្ចឹងរឿងរឹកតែចង់
ដឹងចង់ជួបចង់ឃើញព្រះសាស្តាគឺព្រះដ៏មានព្រះភិយហ្នឹងចូលទៅព្រះដ៏មានព្រះភិយទ្រង់ធ្វើនៅបដិសន្ធារៈទទួលវង្គីសៈហ្នឹងសួរថាព្រាមឬថាអ្នកចេះនៅមុនដល់ពូកែមុននឹងពិតមែនឬបបពិតព្រះសមណគោតមពិតមែនហើយចឹងអ្នកនឹងចេះមុនដូចម្តេចដែរទៅគឺឆវៈសៃឆមុនព្រះសមណគោតមនឹងហៅព្រះអង្គចឹងចឹងអ្នកអាចដើម្បីដឹងអ្នកដែលឆ្លាប់ទៅនឹងដោយសារតែត្រឹមគោះនៅរលាក្បាលរបស់អ្នកស្លាប់នឹងហើយដឹងសិតមែនឬថាខ្ញុំម្ចាស់អាចដឹងបានអញ្ចឹងព្រះដ៏មានព្រះភិយព្រះអង្គក៏មានព្រះពុទ្ធរិកាឲ្យឧបាសកឧបាសិកានឹងទៅរកក្បាលក្បាលអ្នកដែលស្លាប់ហើយនឹងក្បាលអ្នកណាអ្នកណាអីដែលព្រះអង្គទ្រង់ជ្រាបដឹងនោះគឺឲ្យនាំយកមកគឺក្បាលអ្នកដែលទៅកើតនរកនោះមួយទៅកើតជាតិរិឆានោះមួយទៅកើតជាប្រែតនោះមួយអត់មានប្រែតទេនរកមួយតិឆានមួយមនុស្សមួយទេវតាមួយហើយនឹងមួយទៀតរលាព្រះអរហន្ត5ទៀតយករលានឹង5មកនឹងដល់ពាងគីសព្រាមនឹងកកោះកកោះដឹងថាអ្នកនឹងទៅកើតនរកអញ្ចឹងព្រះដ៏មានព្រះភិយនឹងឯងព្រះអង្គក៏មានព្រះពុទ្ធរិកាថាសាធុទៀតប្រពៃម្នាក់ថានឹងត្រូវអញ្ចឹងទៅឯអ្នកដែលទៅកើតជាតិរិឆាននឹងក៏ត្រូវទៀតកើតជាមនុស្សត្រូវទៀតកើតជាទេវតាត្រូវទៀត4ណាត្រូវទាំង4ហ្នឹងដល់តែពេលគោះទៅចំលលាព្រះអរហន្តទាំងគោះទៅស្រាប់តែអត់ដឹងរេងមុនម្ដងហើយម្ដងទៀតទៅអត់ដឹងអញ្ចឹងព្រះអង្គមានព្រះពុទ្ធរិកាថាមនេរព្រាមអ្នកលំបាកហើយឬថាព្រះអង្គខ្ញុំកំពុងតែលំបាកអញ្ចឹងប៉ុន្តែមិនទាន់អស់ចិត្តក៏ត្រឡប់លលានឹងពីលើទៅក្រោមត្រឡប់ឆ្វេងទៅស្ដាំគោះរេងមុនចុះឡើងទៅបែកញើសទៀតបែកញើសជោកខ្លួនអត់ដឹងដល់អញ្ចឹងទៅសារភាពថាខ្ញុំមិនអាចដឹងបានទេតើព្រះអង្គអាចដឹងឬបានព្រះតមានព្រះភិយព្រះអង្គមានព្រះពុទ្ធរិកាពីរោះណាព្រះអង្គមានព្រះពុទ្ធរិកាថាមនេរព្រាមបុគ្គលដែលបានទៅហើយដោយល្អព្រោះមិនមានទីអាស្រ័យតថាគាត់ដឹងនៅដំណើរទៅរបស់បុគ្គលនោះពីរោះទាំងគឺបុគ្គលដែលទៅហើយដោយល្អព្រោះមិនមានទីអាស្រ័យតថាគាត់បានដឹងអំពីដំណើរទៅនោះនឹងគឺជាដំណើរដែលទៅកាន់ទីបំផុតទុកណាទាំងគឺជាដំណើរដែលទៅដោយល្អប៉ុណ្ណាដំណើរដែលទៅដោយល្អសុបដិបណ្ណោគឺទៅដោយប្រពៃទៅដោយល្អឧជុបដិបណ្ណោគឺថាជាដំណើរដែលទៅនឹងទៅដោយត្រង់ដោយការប្រព្រឹត្តប្រតិបត្តិដោយល្អដោយត្រង់នឹងគឺប្រព្រឹត្តទៅដើម្បីព្រះនិព្វានដែលព្រះអង្គទ្រង់ថាសម្ដែងថាដែលមិនមានទីអាស្រ័យគឺមិនមានកាមភពរូបភពអរូបភពមិនមានរូបធម៌នាមធម៌ជាទីអាស្រ័យនោះនឹងតថាគាត់ដឹងពីដំណើរទៅអញ្ចឹងបើព្រះអង្គ
មួយជាមុនរបស់ខ្ញុំនេះក៏ពងខ្ពស់ណាស់អាយើងអាចដូរគ្នាបានណាព្រះអង្គយើងដូរមុនគ្នាប្របួលព្រះដូរព្រះអង្គទ្រង់ត្រាស់ថាមុនរបស់សថាគតនឹងមិនអាចកាត់តម្លៃបានទេមិនអាចដូរជាមួយអ្នកបានឡើយប៉ុន្តែសថាគតឲ្យអ្នកដោយមិនចាំបាច់យកមុនពីអ្នកវិញឡើយឯនោះអវៀងគីសព្រាមអអលើកដៃសំពះសំពះព្រះដ៏មានព្រះភិយបើអញ្ចឹងសូមព្រះអង្គប្រទាននៅមុននឹងឲ្យខ្ញុំព្រះអង្គព្រះដ៏មានព្រះភិយទ្រង់ត្រាស់ថាមុនតថាគតដែលត្រូវឲ្យអ្នកនេះមិនអាចដំដីអ្នកនៅក្នុងភេទដែលមិនដូចតថាគតទេតើតអ្នកបួសមកទៅអាចរៀននៅមុននឹងបានធម្មតាព្រាមមិនឆ្អែតដោយមុនទៀតនឹងអត្ថកថាលោកប្រាប់អញ្ចឹងដល់ទឹកធម្មតាព្រាមមិនឆ្អែតដោយមុនអញ្ចឹងចង់បានមុននឹងទៅនិយាយជាមួយពួកព្រាមជាបរិវារថាខ្ញុំនឹងចង់រៀនមុនពីព្រះសម្មណគោតមដែលយើងរៀនចេះទៅយើងនឹងធំហើយក្នុងចម្ពោះទ្វីបហ្នឹងគ្មាននរណាលើសយើងទេហើយមុនរបស់យើងនេះក៏មិនបានផ្ទេទៅឲ្យព្រះសម្មណគោតមដែរយើងមានតែពីចំណេញបើអញ្ចឹងអ្នកទាំងឡាយអត់ត្រមចាំយើងទៅអ្នកឯណោះស្ដាប់ពាក្យអាចារ្យបានក៏នៅស្ងៀមទៅក៏ក្រាបថ្វាយបង្គំព្រះរាមាព្រះភិយដើម្បីនឹងបព្វជិយឧបសម្បទាព្រះអង្គក៏ទ្រង់ប្រទានឲ្យទៅព្រះនិក្រោតកបៈជាព្រះឧបច្ឆាទាំងព្រះនិក្រោតកបៈហ្នឹងនាំយកព្រះវៀងគីសៈនឹងឯងទៅឲ្យបព្វជិយឧបសម្បទារួចហើយក៏លោកនិមន្តមកកាន់សំណាក់ព្រះដ៏មានព្រះភិយថ្វាយបង្គំព្រះអង្គដើម្បីទទួលមន្តព្រះអង្គទ្រង់ត្រាស់ថាសូមបីតអ្នករៀនមន្តក្នុងគ្រូអាចារ្យដើមរបស់អ្នកនោះក៏គង់តែមាននៅវិធីអប់រំដោយជាការដែលអ្នកមិនបរិភោគនៅរបស់ប្រៃឬក៏អាចដេកដីអីជាដើមបរិកម្មនៅមុននោះយ៉ាងណាមុនរបស់តថាគតក៏អ្នកត្រូវតែអប់រំដែរអញ្ចឹងក៏វៀងគីសព្រាមសំថាទោះជាមុននឹងត្រូវអប់រំត្រូវចម្រើនយ៉ាងណាក៏ខ្ញុំម្ចាស់នឹងព្រមទាំងអស់ឲ្យតែព្រះអង្គប្រទានមកបកណាទុនម្ចាស់ជ្រាបថាព្រះអង្គប្រទានអីទេចឹងប្រទានអាការៈ32ឲ្យវៀងគីសៈព្រាមទាំងដោយធាតដីដែលជាសកសម្ភារៈបតវ័យហើយនឹងធាតទឹកដែលជាសកសម្ភារៈអបោនឹងឯងឲ្យវៀងគីសៈព្រាមនឹងឯងយកទៅបរិកម្មជាអនុឡោមទៅដល់ចង់ទៅកេសាលោមាអ្នកខាតន្តាតចោអញ្ចឹងរហូតទៅហើយវិលត្រឡប់មកទៅតចោតន្តាអ្នកខាលោមាកេសានឹងពិចារណាទៀតមិនជាប្រហែលថ្ងៃដែរទេត្រឹមតែ2-3ថ្ងៃប៉ុណ្ណោះក៏ឧបនិស្ស័យរបស់លោកបានមកដល់ជាមួយគ្នានឹងការដែលលោកបានបព្វជិយឧបសម្បទាហ្នឹងក្នុងការដែលលោកបានស្ដាប់ប្រធូរអំពីខន្ធធាតុអាយតនៈ40សត្វគ្រប់មកក៏បានឃើញការកើតនិងការរលត់ចំពោះរូបធម៌និងនាមធម៌ហើយលោកក៏បានជាព្រះអរហន្តទៅ
ពួកព្រានជាបរិវារនឹងឯងទៅចេះតែទៅសួរម្ដងហើយម្ដងទៀតមិនលោកអាចារ្យបានរៀនឯនៅថាយើងកំពុងរៀនចាំតិចទៅដល់ទៅលោកបានជាព្រះអរហន្តបរិវារទៅសួរលោកនឹងលោកថាយើងរៀនជាប់ហើយអឺអញ្ចឹងជាប់ហើយមកយើងទៅថាកិច្ចរបស់យើងដែលត្រូវទៅជាមួយអ្នកនោះគឺជាប់ហើយនឹងហើយថាថាហើយថាថាត្រាប់រួចហើយថាកំទៅសំណាក់ព្រះសម្មណគោតមព្រះសម្មណគោតមនឹងចេះកលនិយាត្រឡប់ចិត្តអ្នកណាទៅរួចគឺថាមកវិញមិនរួចអញ្ចឹងថាហើយអញ្ចឹងក៏នាំគ្នាចេញអស់មកទៀតតាមផ្លូវដែរចូលទៅនឹងក៏ចេញមកវិញអស់ទៅនៅតែវាំងគីស័កដែលជាព្រះថេរៈជាមហាសាវកជាព្រះអរហន្តណាទៀតនឹងដោយអាស្រ័យការដែលលោកបានអប់រំនៅក្នុងអាការៈ32នឹងគឺមិនផុតអំពីកាយរបស់យើងគុណម្ចាស់ញាតិញោមបងប្អូនខ្ញុំកណៅខ្ញុំបាទលោកគ្រូបងទាំងអស់គឺសុទ្ធតែប្រដាប់ទៅដោយស័កសម្ភារៈបតវៃស័កសម្ភារៈអាបោហើយទេចូលវាយោនឹងប៉ុន្តែដែល32នេះប្រកាសឡើងជាគ្រឿងបដិគោលទាំងស្មោកក្រោកអាក្រក់នឹងអញ្ចឹងរឿងចប់តាក់ទងនឹងកាយនឹងល្អណាស់មាននៅក្នុងអថកថាសុភាសិតសោតនឹងក្នុងសង្យុត្តនិកាយនឹងដែរនោះមានសម្ដែងអំពីព្រះថេរៈទេសៈទាំងលោកនិមន្តប្រកដីច្រើនដោយវិបស្សនាពេលមួយលោកឃើញនាងស្ត្រីម្នាក់នឹងឯងជំទង់ចុះក្នុងស្រះកាច់កាឈូបកាច់ទៅកាច់ទៅអញ្ចឹងទៅក៏ឃើញកាឈូបដែលកាច់នៅនឹងដៃនឹងវាមានសភាពស្វិតខុសអំពីកាដែលនៅនឹងដើមដល់អញ្ចឹងទៅក៏ច្រៀងទៀតនាងស្រីនឹងច្រៀងច្រៀងថាអើផ្កាបតុមឈ្មោះកលកណិតក្នុងស្រះរីករើងនៅរីកឡើងនៅពេលព្រឹកព្រះហៀមហើយក៏ដល់នៅធៀបស្វិតហួតហែងដោយកម្ដៅនៃព្រះអាទិត្យជ្រៀងអញ្ចឹងណាយ៉ាងណាមនុស្សទាំងឡាយដែលបានកើតមកហើយក៏ដល់នៅធៀបស្ងួតហួតហែងទៅព្រោះកម្ដៅនៃជរាជ្រៀងអញ្ចឹងចេះជ្រៀងអញ្ចឹងនាងនឹងព្រះថេរៈទេសៈលោកប្រុកនៅពាក្យនឹងស្រាប់តែលោកបានដឹងច្បាស់ទាំងនៅការបែកធ្លាយទៅនៃនាមរូបបានជាព្រះអរហន្តដោយស្ដាប់ចម្រៀងនាងនឹងឯងច្រៀងប៉ុណ្ណឹងច្រៀងពីរឿងកាឈូកហ្នឹងហ្នឹងហើយមានសម្ដែងអំពីឪពុកហើយនឹងកូនប្រុស7នាក់ចេញអំពីព្រៃមកបានឮសម្លេងស្ត្រីម្នាក់ច្រៀងដែរទាំងច្រៀងអំពីរឿងរូបកាយហ្នឹងដែរនឹងថាកាយនេះសរីរៈនេះអាស្រ័យស្បែកហួតហែងទៅដោយជរាចេះច្រៀងធួអញ្ចឹងទេនឹងហួតហែងទៅដោយជរាសរីរៈនេះជាអមិសៈគឺជាចំណីជានុយរបស់មរតខ្ជិលត្រូវបែកធ្លាយទៅដោយមរណៈសរីរៈនេះគឺជាទីនៅនៃពួកទាំងកើទាំងឡាយពេញតដោយសាកសពសរីរៈនេះជាភេជ្ជៈដាក់នៅរបស់មិនស្អាតសរីរៈនេះស្មើដោយដើមជេកបានឮតែប៉ុណ្ណឹងឪពុកនិងកូន7នាក់ពិចារណាទៅក៏បានត្រាស់ដឹងជាព្រះបច្ចេកពុទ្ធ
ទាំង8អង្គទៅទៀតនឹងនៅចំណោះប្រពុតហ្នឹងដូច្នេះនៅក្នុងការពិចារណារឿងកាយនេះគឺជារឿងមួយដែលប្រកបណាព្រះគុណម្ចាស់អាចស្វែងរកនៅសេចក្តីសុខបានទៀតសេចក្តីសុខនៅក្នុងលោកនេះយើងពុំអាចស្វែងរកបានអំពីទីកន្លែងណាទេប្រកបណាព្រះគុណម្ចាស់ទៀតនឹងទៅស្រុកអាមេរិកកាំងស្រុកបារាំងស្រុកកាណាដាស្រុកស្វីសស្រុកអីឯណាក៏ដោយសំដីទេវលោកប៉ិនប្រព្រំក៏មិនអាចស្វែងរកសេចក្តីសុខព្រោះអាស្រ័យទីកន្លែងនោះឡើយហើយម្យ៉ាងទៀតដោយសម្ភារៈរបស់ក្នុងលោកទោះជាទំនើបយ៉ាងណាពិសេសយ៉ាងណាក៏មិនអាចដើម្បីថានាំមកឲ្យបានសេចក្តីសុខសម្រាប់យើងដែលជាសត្វលោកនេះជាពិសេសយើងជាពុទ្ធបរិស័ទនឹងអាចដើម្បីពិចារណាឃើញបានហើយដោយលោកគ្រូបងសំដែងអំពីរឿងប្រជាដកអីចឹងរឿងហ្នឹងក៏ជាការសំដែងឲ្យឃើញថាការដែលអាចស្វែងរកបាននៅសេចក្តីសុខនោះគឺតាំងតែការអប់រំទូមានចិត្តនឹងឯងបើប្រព្រឹត្តទៅតាមអំណាចចិត្តហើយដោយសេចក្តីប្រាថ្នាក៏រមែងប្រព្រឹត្តទៅដោយសេចក្តីទុកដោយសេចក្តីលំបាកហើយនឹងប្រព្រឹត្តនៅអំពើទុច្ចរិតដោយកាយដោយវាចាដោយចិត្តនេះព្រោះហេតុតែចិត្តនឹងនាំទៅដោយតណ្ហាដូច្នេះការដែលយើងត្រូវស្វែងរកសេចក្តីសុខទាំងគឺត្រូវស្វែងរកដោយមិនជាប់ជំពាក់ចំពោះរូបសម្លេងក្លិនរសផោតថាពៈក្នុងលោកដែលជាកាមអារម្មណ៍តែត្រូវស្វែងរកសេចក្តីសុខនេះឯងតាមរយៈនៃចិត្តដែលបងអោនចេញចាកអំពីលោកទាំងនឹងនេះសំដីកណាគុណម្ចាស់គង់នៅមួយព្រះអង្គញាតញោមនៅតែឯងក្នុងទីកន្លែងស្ងាត់ក្តីឬក៏ទីកន្លែងណាក៏អាចនឹងពិចារណាឃើញការស្វែងរកនៅសេចក្តីសុខនេះឯងតាមរយៈនៃការអប់រំចិត្តនេះដែរតាមពិតដែលយើងកើតមកជាមនុស្សគឺកើតមកតែឯងដោយការកើតឡើងនៃរូបធម៌និងនាមធម៌កើតមកនឹងហើយនាំយកនៅវិបាករបស់កម្មមកទទួលវិបាកកម្មនឹងយ៉ាងណាយ៉ាងណាដោយអំណាចកម្មជាបច្ច័យក៏តែឯងដែរអត់មានអ្នកណាដើម្បីនឹងជួយរំលែកទទួលយកនៅវិបាកកម្មជំនួសយើងបានឡើយហើយក្នុងការដែលចាស់ក៏ចាស់តែឯងទៅឈឺក៏តែឯងទៅហើយដល់ទៅពេលស្លាប់ក៏តែឯងមនុស្សយើងគ្រប់គ្នានេះគឺតែម្នាក់ឯងពិតមែនទេទាំងហ្នឹងយើងគួរឲ្យបានជ្រាបឲ្យបានច្បាស់ថាការដែលយើងមានជីវិតរស់នៅសពថ្ងៃនេះតែម្នាក់ឯងតើតែម្នាក់ឯងនឹងយ៉ាងណាគឺក្នុងដំណើរនៃការកើតការវិជ្ជាសម្ពាយកម្មមកការទទួលវិបាកកម្មជារីជាធិមរណៈហ្នឹងដែលត្រូវតែតែឯងគឺយ៉ាងនឹងឯងពិចារណាមើលចុះទាំងដោយអំណាចថាការប្រព្រឹត្តទៅនៃរូបធម៌និងនាមធម៌គឺតែឯងយ៉ាងនេះកាលណាបើបកណាគុណចាស់ជ្រាបច្បាស់នៅរូបធម៌និងនាមធម៌តែឯងយ៉ាងនេះក៏រមែងមិនត្រេះរិះរំពឹងដើម្បីផ្សារភ្ជាប់ជាមួយនឹងអ្នកដតីដោយអំណាចលោភៈដោយការជាប់ជំពាក់នឹងអ្នកដតីនឹងហើយត្រេះរិះដោយកាមវិតកៈអីជាដើមទៅព្រោះអីពីព្រោះតាមពិតអត់មានបរោះអត់មានស្ត្រីឯណាដើម្បីនឹងថាមករួមរស់នៅជាមួយនឹងយើងទេព្រោះដែលថាយើងក្នុងទីនេះក៏ជាការប្រព្រឹត្តទៅនៃរូបធម៌និងនាមធម៌តែប៉ុណ្ណោះ
ដែលប្រព្រឹត្តទៅយ៉ាងស្ងាត់ចាក់មនុស្សចាក់សត្វចាក់បុគ្គលចាក់វត្ថុសម្ភារៈទាំងអស់ក្នុងលោកនឹងតែម្នាក់ឯងហ្នឹងគឺអញ្ចឹងតែម្នាក់ឯងដោយរូបធម៌និងនាមធម៌តណ្ហាគុណម្ចាស់ក៏មិនអាចនឹងប្រព្រឹត្តទៅដើម្បីត្រេះរិះដោយព្យាបាទវិតកៈនឹងត្រេះរិះដើម្បីព្យាបាទអ្នកដតីណាព្រោះថាយើងកើតមកក្នុងវដ្តសង្សារតែឯងបើអញ្ចឹងយើងមានអ្នកដតីណាត្រេះរិះដើម្បីព្យាបាទនឹងយើងមានអ្នកដតីឯណាដើម្បីនឹងបៀតបៀនដោយការត្រេះរិះជាអកុសលទៀតប្រកណាគុណម្ចាស់មានស្មារតីហាមឃាត់នៅអកុសលវិតកៈបានព្រោះហេតុតែបានឃើញរូបធម៌និងនាមធម៌ដែលកើតមកដោយហេតុបច្ច័យទទួលនៅវិបាករបស់កម្មតែឯងដោយនាមរូបនឹងអញ្ចឹងចរិយាភិតិនឹងបែកឃ្លេទៅក៏តែឯងអញ្ចឹងតើឬនឹងយើងអាចនឹងជ្រាបដឹងថាម៉េចទៅដឹងថាយើងគួរនឹងប្រព្រឹត្តទៅដើម្បីជាប់ជំពាក់ដើម្បីខឹងក្រោតដើម្បីស្រឡាញ់ស្អប់ជាមួយនឹងអ្នកដទៃយ៉ាងម៉េចកាលណាបើដឹងច្បាស់យ៉ាងនេះហើយក៏ប្រព្រឹត្តទៅដើម្បីវិវេកហើយទាំងនឹងដោយវិវេកបើមិនដោយកាយវិវេកទេក៏ប្រព្រឹត្តទៅដោយចិត្តវិវេកដែរនឹងហើយកាលណាបើចិត្តវិវេកហើយក៏វាអាចដើម្បីជាឧបការៈឲ្យមានកាយវិវេកបានដែរនឹងពីព្រោះកាលណាបើចិត្តវិវេកគួរដល់ការពួនសំងំនៅក្នុងការពិចារណាគួរគួរដល់ការពួនសំងំនៅក្នុងកុសលធម៌ហើយក៏មិនប្រព្រឹត្តទៅដើម្បីការស្វែងរកនៅវត្ថុកាមក៏មិនគួរប្រព្រឹត្តទៅដើម្បីរីករាយនៅក្នុងលោកសំបីតែសម្ភារៈប្រាប់សម្បត្តិឬក៏ជាសត្វជាបុគ្គលជាគ្នាជាគ្នាជាមិត្តជាភឿនឯណាដើម្បីនឹងថាឲ្យបាននៅការសុខដោយសារសម្ភារៈឬដោយសារជាមិត្តជាភ័ក្រជាភឿននោះគឺមិនមាននៅក្នុងលោកដូច្នេះការដែលបុគ្គលប្រព្រឹត្តព្រមចរិយាធម៌ស្វែងរកនៅសេចក្តីសុខនោះគឺត្រូវតែជាការស្វែងរកដោយតែម្នាក់ឯងដោយខ្លួនឯងដូច្នេះក៏ចាំបាច់ត្រូវមានការពួនសំងំតាមផ្លូវចិត្តដោយចិត្តវិវេកនឹងហើយក៏ជាឧបការៈឲ្យមានការសង្រួមកាយឲ្យមានការសង្រួមកាយហើយក៏ឲ្យមានសិលហើយក៏ឲ្យប្រព្រឹត្តទៅដោយកាយវិវេកនោះផងដែរនឹងម្ល៉េះហើយអាចដើម្បីមានពន្លឺនៃបញ្ញាឆ្លុះត្រូលបំភ្លឺដំណើរផ្លូវដែលត្រូវដើរទៅរកនៅសេចក្តីសុខតែម្នាក់ឯងដោយការរំលត់នៅសេចក្តីត្រេកអរពេញចិត្តក្នុងរូបធម៌និងនាមធម៌នេះឯងដែលជាដំណើរផ្លូវទៅរកបរមសុខរួចផុតចាកទុក្ខណាទៀតហ្នឹងដូច្នេះធម៌នេះដែលយើងពិចារណាអំពីរូបកាយទៅក៏នាំឲ្យមានសេចក្តីសង្វេគចំពោះរូបកាយហើយក៏បានរូបធម៌និងនាមធម៌ប្រកាសឡើងតាមផ្លូវភ្នែកក្តីផ្លូវតិចផ្លូវច្មោះផ្លូវដាផ្លូវកាយនិងផ្លូវចិត្តក្តីដូចជានៅក្នុងថ្ងៃនេះដែលជាឧបោសថ15កើតខែភទ្របទនិងប្រគុណម្ចាស់ក៏អាចដំដែងនឹងធ្វើនៅឧបោសថកម្មហើយញាតិញោមក៏មានបតតិឧបោសថហើយក៏ប្រព្រឹត្តទៅដោយសេចក្តីស្ងប់ស្ងាត់តាមផ្លូវកាយស្ងប់ស្ងាត់តាមផ្លូវវាចាដោយការសម្រួមហើយក៏អាចមានវិវេកតាមផ្លូវចិត្តទៀតប្រព្រឹត្តទៅដើម្បីស្វែងរកនៅសេចក្តីសុខតែម្នាក់ឯងនឹងយើងត្រូវចាំឲ្យច្បាស់ថាយើងមិនអាចរួចផុតចាកទុក្ខដោយអាស្រ័យអ្នកដទៃឬដោយអាស្រ័យសម្បត្តិអ្វីៗក្នុងលោកនេះឡើយយើងគួរតែបញ្ឈប់ការស្វែងរក
នៅសម្បត្តិអ្វីៗដោយសម្គាល់ថានាំឲ្យយើងបានសុខយើងគួរតែមានការបង្អង់នៅការដែលយើងជាប់ជំពាក់តាក់ទិននឹងសត្វបុគ្គលនឹងព្រោះថាការដែលយើងជាប់ជំពាក់តាក់ទិននឹងសត្វនឹងបុគ្គលនឹងសម្ភារៈអ្វីទាំងអស់នោះសត្វបុគ្គលនោះសម្ភារៈនោះមិនអាចនាំសេចក្តីសុខមកឲ្យយើងដោយពិតឡើយគ្រាន់តែនាំឲ្យមានការរីករាយម្ដងម្កាលអញ្ចឹងទៅហើយវង្វេងភ្លេចស្មារតីទៅតែប៉ុណ្ណោះហើយក៏អស់ទៅនៅវិញអស់ទៅនៅពេលវេលានឹងក្រំគ្រាទៅព្រោះកម្ដៅនៃភ្លើងជារានឹងមិនយូរប៉ុន្មានអត្តភាពជាមនុស្សនេះនឹងត្រូវអស់ទៅពំខានដូច្នេះយើងត្រូវតែមានការស្វែងរកសេចក្តីសុខដោយមិនចាំបាច់អាស្រ័យចំណាយលុយកាក់អីទៅស្វែងរកសេចក្តីសុខនោះទេលុយកាក់ប្រាក់មាសសម្បត្តិគ្រាន់តែញ៉ាំងជីវិតឲ្យរស់តែប៉ុណ្ណោះតែក្នុងការស្វែងរកសេចក្តីសុខគឺមិនមែនត្រូវទៅដល់យានជំនិះឆ្ងាយចិត្តក្នុងលោកទេហើយក៏មិនមែនចំណាយប្រាក់កាសដើម្បីដូរដោះដែរគឺជាការប្រព្រឹត្តទៅដើម្បីឃើញរូបធម៌និងនាមធម៌នឹងឯងដោយសភាពមិនទៀងមានការអស់ទៅមានការសូន្យទៅអត់តាំងនៅជាសត្វជាបុគ្គលជាទូខ្លួនទេហើយក៏រំលត់សេចក្តីប្រកម្មនាមរូបនឹងឯងថាជាសត្វជាបុគ្គលជាទូខ្លួនកណាគុណម្ចាស់ចេញផុតអំពីនាមរូបក្នុងពេលណាក៏ឈ្មោះថាជាការរួចផុតចាកទុកទាំងនឹងមិនអត់សក់ទេនៅក្នុងព្រះអចរិយៈនេះនឹងមិនអត់សក់ឡើយព្រោះអីព្រោះមិននៅក្នុងលោកឡើយក្នុងថ្ងៃនេះខ្ញុំកណាខ្ញុំបាននឹងសម្ដែងនៅព្រះវង្គីសៈទានដែលលោកមានឯកតកៈខាងបដិភាននឹងលោកមានឯកតកៈខាងបដិភានបើលៃថាម៉េចទៀតបដិភាណវន្តានឹងហ្នឹងទេណាបដិភាណវន្តានឹងយតិទាំងវង្គីសៈអានឹងមិនវែងទេខ្លីដែរនឹងបន្តបន្តអំពីឯតតកៈវិខមុនមុនមកនឹងព្រះរាហុលគឺសិក្ខាកាមានังយតិទាំងរាហុលោរួចមកព្រះរតបាលទៀតណាសទ្ធាបពជីតានังយតិទាំងរតបាលោឬទៅព្រះកណ្ដាធានគឺលោកខាងចាប់ស្លាបានមុនគេបថមังសាលាកੰងកណ្ដហំតានังបានយៈទីទាំងកណ្ដាធានោដូចបានដល់វង្គីសោនេះតដិភិនវន្តានังយៈទីទាំងវង្គីសោតទៅបានឧបសេនៈវង្គន្តបុត្រទាំងថ្ងៃនេះខ្ញុំកណ្ដាលខ្ញុំបាទមិនជាសម្ដែងប្រវត្តិរឿងរ៉ាវអីវែងឆ្ងាយទេគ្រាន់តែប្រារព្ធនៅពាក្យដែលជាគាថារបស់ព្រះវង្គីសៈដែលលោកទើបតែបានសម្រេចនៅព្រះអរហន្តនឹងថ្មីថ្មីកាលដែលបានសម្រេចថ្មីថ្មីទៅលោកត្រិះរិះពិចារណានៅសក្តីនៃកាមៅរបស់លោកនេះថាជាកាមៅដោយល្អដូច្នេះអញ្ចឹងទៅលោកនឹកឃើញដល់កាលមុនដែលមិនទាន់បានមកកាន់សំណាក់ព្រះដ៏មានព្រះភិយហ្នឹងលោកតែងមានការស្រវឹងនៅក្នុងមុនរបស់លោកដូចជាឆវៈសីសៈមុននោះគឺមុន
ដែលអាចដើម្បីគោះក្បាលខ្មោចឆាវៈសៃស័កក្បាលខ្មោចហ្នឹងលោករាយមុនទៅគោះទៅអាចដឹងថាដល់នឹងហ្នឹងបដិសន្ធិក្នុងទីណាតែវិជានេះមិនបានធ្វើនៅទីបំផុតទុកឡើយពិតប្រាកដណាស់ក្រំតែប្រព្រឹត្តទៅដើម្បីជាមុខរបរចិញ្ចឹមជីវិតឬក៏បាននៅលៀបយោក្នុងលោកនេះតែប៉ុណ្ណោះនឹងដល់អញ្ចឹងទៅលោកក៏បានចូលឡើងសម្ដែងឡើងថាក្នុងកាលមុននេះអាត្មាអញមានសេចក្តីស្រវឹងនៅក្នុងមន្តវិជាកំណាបកាត់ខ្លួនចេញអំពីស្រុកមួយចូលទៅកាន់ស្រុកមួយចេញអំពីបរិយមួយចូលទៅកាន់បរិយមួយហើយស្រាប់តែបានជួបនៅព្រះសម្ពុទ្ធសទ្ធារបស់យើងនឹងក៏បានកើតឡើងនឹងលោកបានសម្ដែងដោយសេចក្តីកាត់កាត់ខ្លីៗមកអញ្ចឹងគឺថាបានមកជួបព្រះសម្មាសម្ពុទ្ធហ្នឹងក៏មានសទ្ធាជាឧបនិស្ស័យមកដើម្បីបានជួបនៅបណ្ឌិតអ្នកប្រាជ្ញណាទៀតនឹងដល់អញ្ចឹងទៅលោកក៏បានសម្ដែងដោយប្រកាសថាជាបន្តទៅថាសោមេធម្មៈមេតេសេសិខន្ធេអាយតនានិភេតយោតស្សាហង្ធម្មង សត្វានៈ បពជិនអនាគិរិយំព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងនៅព្រះធម៌អំពីខន្ធអាយតនៈអំពីធាតុដល់យើងធ្វើឲ្យយើងដែលបានស្ដាប់នៅធម៌នៅហើយក៏បានបួសខ្លាយទៅជាអ្នកមិនមានផ្ទះបពជិនអនាគិរិយំណាទៀតគឺថាបានបួសទៅជាបុគ្គលមិនមានផ្ទះអនាគិរិយំហ្នឹងគឺថាមិនមានផ្ទះព្រោះបានចេញអំពីផ្ទះហ្នឹងមកបួសអ្នកបួសគឺសុទ្ធតែជាអ្នកមិនមានផ្ទះហ្នឹងអញ្ចឹងហើយក៏មានវិន័យសម្រាប់អ្នកដែលមិនមានផ្ទះហ្នឹងហៅថាអនាគិរិយវិន័យនឹងក៏ជាសេចក្តីមួយគូឲ្យជ្រះថ្លាចំពោះការដែលបុគ្គលមិនមានផ្ទះប្រព្រឹត្តព្រះមច្ឆរិយធម៌ដើម្បីចិញ្ចាក់ភពណាទៀតល្អណាស់នឹងរឿងផ្ទះនេះរឿងផ្ទះនេះមិនងាយលះមិនងាយកាត់មិនងាយបោះបង់ចោលបានឡើយម្នាក់ម្នាក់កំនិយាយអំពីការអត់ផ្ទះថាមានផ្ទះឈើហើយនឹងតែខំឲ្យចង់បានផ្ទះថ្មណាព្រះផ្ទះឈើហ្នឹងវាមិនស្រួលចេះចុះវាក្តៅអីឬក៏វាលំបាកណាណីអីចេះតែមានបញ្ហាទៅផ្ទះថ្មទៅវាជាស្រួលឬក៏ដូចជាសង្ហានឹងហឺហាយ៉ាងណាសម្រាប់ភ្នែកអ្នកដតីឬក៏សម្រាប់ការត្រេះរិះរបស់អ្នកដតីដើម្បីឲ្យគេគិតមកថាខ្លួននឹងឯងមានផ្ទះមំតំផ្ទះថ្មតែអីចឹងទៅនឹងនៅក្នុងការគិតប្រាថ្នាដើម្បីត្រូវការចង់បានផ្ទះនោះទាំងឯងអីទៀតនឹងដើម្បីនឹងថាជាអ្នកមិនមានផ្ទះទៅបានយើងស្ដាប់ពាក្យចឹងទៅបន្តិចបន្តួចចឹងអាចមានសេចក្តីជ្រះថ្លានឹង
តម្រំតែបានស្ដាប់ច្រើនទៅចម្រើនសេចក្តីជ្រះថ្លាក៏កាន់តែច្រើនជាមួយគ្នានឹងព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងនៅធម៌ដែលមិនមានសេចក្តីទុកក្នុងវត្តដាក់និងព្រះសង្ឃសាវកប្រព្រឹត្តប្រតិបត្តិនឹងគឺដើម្បីឲ្យបានរួចផុតនៅសេចក្តីទុកក្នុងវត្តដាក់មានទុកដោយការស្រេកឃ្លានជំងឺដំកាត់និងសេចក្តីទុកតាមផ្លូវចិត្តជាដើមនោះព្រះនិព្វានគឺជាធម៌ដែលមិនមាននៅសេចក្តីទុកទាំងពួងនឹងចាំព្រះវង្គីស័កនឹងលោកតូឡើងសម្ដែងឡើងដោយបដិភានរបស់លោកនឹងថាសោមេធម្មមតិសេសិនឹងព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គទ្រង់ត្រាស់សម្ដែងធម៌ដល់យើងគឺខ្លួនលោកនឹងណាទៀតសម្ដែងពីអីថាខន្ធេអាយតនានេធាតយោគឺសម្ដែងអំពីខន្ធអំពីអាយតនៈអំពីធាតម្ល៉េះហើយតស្សាហង្ធម្មង សត្ថវានៈកាលដែលខ្ញុំបានស្ដាប់នៅប្រធាននោះហើយបព្វជិងអនាគិរិយាងក៏ជាអ្នកបុស្សហើយមិនមានផ្ទះឡើយដូចបានពោលតទៅទៀតថាទហ៊ុនណងវៈតអដ្ឋាយៈពោធិមច្ឆៈកិមេមុនីភិក្ខុណងភិក្ខុណីណញ្ចៈយេនិយាមៈកតតតសាអោណវៈតណាទៀតអោណព្រះមុនីព្រះអង្គបានដល់នឹងការត្រាស់ដឹងពោធិមច្ឆៈកិមេមុនីព្រះមុនីព្រះអង្គបានដល់នឹងការត្រាស់ដឹងដើម្បីជាប្រយោជន៍អដ្ឋាយៈនឹងដើម្បីជាប្រយោជន៍ពហុណੰគឺថាដល់ពពួកជនច្រើនណាភិក្ខុណੰភិក្ខុណីណញ្ចៈមានភិក្ខុភិក្ខុណីដល់ច្រើននឹងនឹងលោកបានពោលឡើងអញ្ចឹងអោណោព្រះមុនីដែលព្រះអង្គបានដល់នឹងការត្រាស់ដឹងដើម្បីជាប្រយោជន៍ដល់ពពួកជនច្រើនភិក្ខុច្រើនភិក្ខុណីច្រើនពពួកជនជាពុទ្ធបរិស័ទហ្នឹងបានសម្រេចនៅប្រយោជន៍ច្រើនប្រយោជន៍ច្រើនហ្នឹងប្រយោជន៍អីយេនិយាមៈកតតតសាគឺថាបានដល់នៅនិយាមធម៌ទាំងដែលបានឃើញនៅនិយាមធម៌នេះប្រយោជន៍មិនមែនប្រយោជន៍ត្រង់ដែលថាបានអ្វីអ្វីដើម្បីការជាប់ជាពាក់ឬថាប្រព្រឹត្តទៅដោយលោភៈទោសៈមោហៈដែលពពួកជនដោយច្រើននៅក្នុងអំណាចមោហៈដូចជាខ្វាក់ភ្នែកនឹងតលនៅលោភៈថាជាប្រយោជន៍ទោសៈថាជាប្រយោជន៍មោហៈថាជាប្រយោជន៍កាយទុច្ចរិតថាជាប្រយោជន៍វចីទុច្ចរិតថាជាប្រយោជន៍មនោទុច្ចរិតដែលគិតអាក្រក់នឹងថាជាប្រយោជន៍នោះទេនឹងសំដីតែប្រយោជន៍អីក្នុងលោកនេះដែលប្រព្រឹត្តទៅជាសម្បត្តិទ្រព្យជាយសជាស័កយ៉ាងណាយ៉ាងណាក៏ព្រះវង្គីស័កមិនបានពលត្រឹមតែប៉ុណ្ណឹងដល់រឿងនឹងអញ្ចឹងទេផាត់ចោលទាំងអស់គឺសំដៅយកនៅបរមត្ថប្រយោជន៍នេះគឺជាប្រយោជន៍ដោយអំណាចនៃការត្រាស់ដឹងរបស់
ព្រះសម្មាសម្ពុទ្ធជាមនីអ្នកប្រាជ្ញនោះគឺធ្វើឲ្យពពួកជនច្រើននឹងឯងបាននៅប្រយោជន៍នោះគឺបានដល់នៅនិយមធម៌ហើយបានឃើញនៅនិយមធម៌និយមធម៌នេះគឺជាអរិយមគ្គទាំងគឺជាផ្លូវដ៏ប្រសើរដែលជាផ្លូវដំណើរនាំសត្វចេញចាកទុក្ខនឹងប្រយោជន៍សំខាន់ណាស់នឹងដែលហៅថានិយមធម៌នៅក្នុងតិកៈមេតិកាអភិធម្មសង្កនីគឺសម្មតនិយមធម៌ណាសម្មតនិយតាធម្មាហ្នឹងគឺពួកធម៌មានសភាពដ៏ត្រូវនឹងទៀងនឹងគឺអាចនឹងសម្រេចបាននៅផលដែលជាវិមុតដ៏ប្រសើរនឹងហើយនឹងត្រូវបានរួចផុតអំពីលោកនេះទៅតាមផ្លូវហ្នឹងនឹងតាមផ្លូវហ្នឹងដោយនិយមធម៌កាលណាបើយើងបានស្ដាប់ការពោលនៅព្រះគាថារបស់ព្រះថេរៈអំពីប្រយោជន៍នឹងអញ្ចឹងទៅពួកយើងមានសេចក្តីស្ងប់ស្ងាត់ក្នុងចិត្តណាស់យើងមិនបានវោវិតនឹកគិតចលាចលចំពោះរឿងនៅក្នុងលោកថាជាប្រយោជន៍ធំដុំអីសម្រាប់យើងឡើយនឹងសំដីប្រយោជន៍នឹងក្នុងបច្ចុប្បន្នយ៉ាងណាក៏សម្រាប់រស់ហើយក៏ប្រព្រឹត្តទៅដើម្បីជាបំជាកសលប្រព្រឹត្តព្រមចរិយាធម៌ប៉ុន្តែដែលយើងអាចដើម្បីជ្រះថ្លាមមតំសុខសួនគឺដោយអំណាចប្រយោជន៍ដែលអាចរួចផុតចាក់ទុកទាំងពួងនឹងរួចផុតអំពីប្រភពនៃបញ្ញាហាប្រភពនៃបញ្ញាហាគឺឧបាទានខន្ធ5នេះនឹងកាលណាបើរួចផុតអំពីឧបាទានខន្ធ5ហើយអ្វីអ្វីទៀតទាំងអស់ដែលគួរដល់ការខ្វះខាតនោះគឺមិនមានទេនឹងពីព្រោះរឿងដែលខ្វះខាតក្នុងលោកនេះមកអំពីការដែលមានបញ្ញាខន្ធហ្នឹងតើចិត្តដឹងខ្វះសពតែគ្រប់បើបញ្ញាខន្ធមិនមានហើយការខ្វះខាតនឹងមានមកអំពីណាតែបើពួកជនសត្វលោកយើងនឹងមិនដឹងអំពីទោសរបស់ខន្ធមិនជ្រាបមិនឃើញអំពីទោសរបស់ខន្ធកាលដែលមានសេចក្តីខ្វះខាតហើយក៏រមែងត្រូវការប្រាថ្នាដោយអំណាចតណ្ហាកាលដែលត្រូវការប្រាថ្នាហើយនោះកាលដែលបានមកការដែលបានមកនោះក៏បែរត្រឡប់ទៅជាត្រេកអរនឹងរបស់ដែលបានហើយជាប់ជំពាក់នឹងរបស់នោះបានជាភ្លេចដល់ទោសរបស់ខណ្ឌដែលនាំឲ្យខ្វះខាតពិតទេទាំងនឹងពិតណាស់ដែលយើងពិចារណាដល់ប្រភពដែលនាំឲ្យខ្វះខាតគឺបញ្ញាខណ្ឌទៅបែរត្រឡប់ទៅជាមានសេចក្តីសប្បាយត្រេកអរក្នុងការបាននឹងរបស់ដែលស្វែងរកមកនោះហើយរហូតដល់ទៅអ្នកតេតន្តមោហាមានការវង្វេងហើយកំណាញ់មិនបានឲ្យនៅទៀននោះថែមទៅទៀតហើយសឹងតែប្រព្រឹត្តនៅទុច្ចរិតសពគ្រប់ក្នុងការស្វែងរកនៅរបស់ដែលខ្លួនត្រូវការគួរបើអីទៀនដែលគ្រប់គ្រងនៅបញ្ញខណ្ឌដល់ទៅម្លឹងមិនបានឃើញទុះអីសោះយ៉ាងហ្នឹងអញ្ចឹងណាដូច្នេះកណាព្រុនម្ចាស់ស្ដាប់ប្រធัวទៅអាចនឹងជ្រាបបានទាំងដឹងថាការដែលអប់រំបញ្ញាក្នុងព្រះពុទ្ធសាសនានេះ
គឺមានទីបំផុតដើម្បីកំណត់ដឹងទុះនៃឧបាទានខណ្ឌ5នេះថាជាទុក្ខទោះជាក្នុងការស្វែងរកបានមកជាសម្បត្តិក្នុងលោកនេះដើម្បីរស់យ៉ាងណាក៏មិនមែនប្រព្រឹត្តទៅដោយការស្រវឹងនិងដោយការវង្វេងឡើយបើថាគ្រប់គ្រាន់ហើយត្រូវលះបង់ត្រូវឲ្យដល់អ្នកដទៃដើម្បីសេចក្តីសុខដល់ពពួកជនច្រើនក៏ឲ្យហើយនឹងប្រព្រឹត្តសុចរិតដោយកាយវាចានិងចិត្តគំនិតស្មោះត្រង់ល្អនឹងតើឈ្មោះថាមិនគំត្រួតនៅឧបាទានខណ្ឌ5ព្រោះមួយអន្លើទៅដោយការអប់រំសតិប្បដ្ឋានវិបស្សនាយើងពិចារណាមើលទៀតក្នុងរបស់ណាដែលយើងបានមកដោយសេចក្តីត្រូវការប្រាថ្នាព្រោះតណ្ហាជាមូលរបស់ដែលបានមកនោះហើយនឹងការដែលយើងអត់បាននឹងយើងពិចារណាមើលណាដែលនាំឲ្យមានសេចក្តីលំបាកជាងណានឹងស្ដាប់សំណួរបានទេទៀតមួយគឺថាមិនបាននៅអ្វីអ្វីដែលបរិសុទ្ធស្ត្រីក្នុងលោកនឹងឯងចាប់ដៃបានសប្បាយរីករាយក្នុងរបស់នោះអត់បានទេយើងនឹងអត់បានដូចជាអត់បានអីអត់បាននៅវត្ថុអ្វីអ្វីទៅតាមសេចក្តីត្រូវការប្រាថ្នាទៅតាមចំណង់តណ្ហានឹងថាអត់បាននៅរបស់នឹងទេហើយមួយទៀតគឺសេចក្តីត្រូវការប្រាថ្នាទៅក៏បាននៅរបស់នោះមកការដែលបានរបស់នោះហើយមានការវង្វេងមិនឲ្យទានហើយងប់ជ្រប់ទៅដោយឆន្ទរាគៈមានការប្រកាន់ដោយមានអ្នកនិងមានទិដ្ឋិរឹងមាំនៅក្នុងរបស់ដែលបានមកហ្នឹងយើងដឹងហើយថាការបានមកហ្នឹងមិនប្រសើរទេការដែលអត់បានហ្នឹងវាប្រសើរជាងព្រោះឯងព្រោះរបស់ដែលបានមកនោះវាហាក់ដូចជាថ្នាំពឹសនឹងរបស់ហ្នឹងវាហាក់ដូចជាថ្នាំពឹសដោយអំណាចសេចក្តីត្រេកអរពេញចិត្តក្នុងរបស់ហ្នឹងវាជាការបរិភោគនៅថ្នាំពឹសនឹងដូច្នេះមិនមែនហាមឃាត់វិបាករបស់កម្មទេដែលត្រូវកើតឡើងយ៉ាងណាយ៉ាងណាប៉ុន្តែថាការដែលយើងមានស្មារតីយើងអាចដើម្បីមិនពុលនឹងយើងអាចដើម្បីមិនស្លាប់ដោយសាររបស់ដែលកើតឡើងដោយបន់ដែលបានមកដោយសេចក្តីព្យាយាមយ៉ាងណាយ៉ាងណាហើយនឹងយើងមិនពុលស្លាប់ឬដល់នៅទុក្ខវេទនាទៅតែនឹងស្លាប់ទេយើងជ្រាបហើយតាមប្រធោដែលសម្ដែងរឿយរឿយដូចជានៅក្នុងបរមត្តធោដែលស្ដាប់អំពីលោកគ្រូបងអីនឹងចឹងទៅយើងដឹងហើយថាមិនអាចបាននៅសេចក្តីសុខដោយសម្បត្តិក្នុងលោកដោយសម្បត្តិក្នុងលោកយើងមិនអាចបាននៅសេចក្តីសុខដោយសារថាអ្នកដតីដែលជាភរិយាស្វាមីជាកូនជាចៅជាញាតិជាមិត្តធ្វើឲ្យគឺការដែលយើងអាចបានសេចក្តីសុខដោយសារតែយើងម្នាក់ឯងដែលអាចស្វែងរកការរួចផុតចាកទុក្ខដោយការប្រព្រឹត្តនៅព្រះមច្ឆរិយធម៌ហើយការដែលប្រព្រឹត្តព្រះមច្ឆរិយធម៌ក្នុងទីនេះគឺប្រព្រឹត្តទៅនៅក្នុងការអប់រំចម្រើននៅដំណើរផ្លូវដែលចេញអំពីឧបាទានខណ្ឌ5នេះដោយសេចក្តីស្ងប់ស្ងាត់តែម្នាក់ឯងប៉ុណ្ណោះដែលអាចស្វែងរកផ្លូវ
ពិតមែនតែយើងមានកល្យាណមិត្តដើម្បីសន្តានាដើម្បីស្ដាប់អីនឹងយ៉ាងណាប៉ុន្តែសេចក្តីនេះគឺថាជាការដែលយើងពឹងខ្លួនឯងនឹងម្នាក់ឯងដើម្បីស្វែងរកសេចក្តីសុខក្នុងការដែលចេញអំពីទុក្ខនឹងដូច្នេះយើងដែលជាអ្នកមានសេចក្តីតក់ស្លុតនឹងសេចក្តីទុក្ខគ្រប់គ្នាយើងគ្រប់គ្នាទាំងអស់សុទ្ធតែតក់ស្លុតនឹងសេចក្តីទុក្ខខ្លាចទុក្ខភ័យនឹងទុក្ខហើយត្រូវការឲ្យរួចផុតចាកទុក្ខយើងក៏បីនឹងបានជ្រាបបានដឹងថាការដែលយើងត្រូវឲ្យបានផុតទុក្ខបានដល់នៅសេចក្តីសុខនោះគឺមានតែខ្លួនយើងនេះឯងដែលអប់រំចិត្តឲ្យបានចេញផុតអំពីលោកដំណើរផ្លូវតាមខណៈចិត្តដំណើរផ្លូវតាមការអប់រំចិត្តគឺជាដំណើរផ្លូវដ៏ល្អឥតទៀតដែលអាចចេញអំពីភូមិកាមដែលអាចចេញអំពីលោកិយធម៌បានដល់លោកុត្តរៈគឺជាដំណើរនៃការអប់រំចិត្តមិនមែនជាដំណើរផ្លូវក្នុងលោកនេះទោះជាដំណើរនឹងឯងឆ្ងាយរាប់ម៉ឺនគីឡូក៏មិនអាចចេញផុតអំពីភូមិកាមបានដែរនឹងដំណើរផ្លូវនឹងគួរឲ្យធុញទ្រាន់គួរឲ្យនឿយណាស់ទៀតប៉ុន្តែការដែលបុគ្គលសម្រេចអរិយាបទណាតាមអធិស្ឫយតែម្នាក់ឯងតែប៉ុណ្ណោះសំបីក្នុងព្រៃសំបីក្នុងស្រុកសំបីក្នុងផ្ទះក្រៅផ្ទះសំបីថ្ងៃយប់អីនឹងយ៉ាងណាប៉ុន្តែអាចសម្រេចនៅដំណើរដែលចេញអំពីភូមិកាមបានតាមការអប់រំចិត្តជាដំណើរតាមផ្លូវនៃការអប់រំចិត្តជាដំណើរយ៉ាងស្ងប់ស្ងាត់ផុតចាកទុកកង្វល់ក្នុងរឿងហួងហែងកាមគុណនឹងជារូបជាសម្លេងក្លិនរសផលថាពៈមាសប្រាក់ទ្រព្យសម្បត្តិបុត្រភរិយាវង្សាកណាញាតិនឹងអាចចេញផុតបានហើយស្ងប់ស្ងាត់ទាំងស្ងប់ស្ងាត់ស្ងប់ស្ងាត់ទៅដោយសេចក្តីស្ងប់នឹងហើយអាចទទួលស្គាល់បានថាសេចក្តីសុខនេះមិនក្បីស្វែងរកបានក្នុងសម្ភារៈក្នុងលោកឬពពួកញាតិណាឡើយគឺត្រូវតែមានការស្វែងរកបានដោយសារការអប់រំទូមានចិត្តហើយបង្អោនទៅចិញ្ចាអំពីលោកនេះនឹងរូបលោកក្តីសត្វតលោកក្តីគុណធលោកក្តីរស្សលោកក្តីថោថាពៈលោកក្តីគឺរូបសម្លេងក្លិនរសថោថាពៈព្រឹត្តិអាចដើម្បីជាដំណើរផ្លូវមួយដ៏សុខុមខ្សែនទាំងនឹងយ៉ាងនេះគឺយើងឲ្យបានជ្រាបអំពីដំណើរផ្លូវដូចជារឿងការដែលជ្រប់ងប់នៅជាប់ជំពាក់នៅត្រេកត្រអានៅក្នុងលៀបក្នុងយោក្នុងគេក្នុងឈ្មោះអីនឹងយ៉ាងណាគឺជារឿងមួយសម្រាប់សត្វលោកដែលនៅក្នុងភូមិកាមភូមិកាមក្នុងទីនេះគឺពោលដល់ការជាប់ជំពាក់ដោយការមឆន្ទៈក្នុងរូបសម្លេងក្លិនរសថោថាពៈណាទៀតប៉ុន្តែអ្វីទាំងអស់នោះពុំមានតម្លៃដល់បរិសុទ្ធត្រីណាដល់បុគ្គលណាដែលបានអប់រំចិត្តចេញចាកអំពីភូមិកាមនោះនឹងជាលៀបជាយោះជាគេជាឈ្មោះនឹងពុំមានតម្លៃសោះឡើយនឹងពុំមានដើម្បីជារបស់សារៈសំខាន់អីឡើយដល់បុគ្គលដែលឃ្លាតឆ្ងាយអំពីលោកនឹងនេះគឺជាដំណើរតាមផ្លូវចិត្តគឺជាដំណើរដុតល្អិតមិនអាចអ្នកដតីមើលឃើញដោយភ្នែកធម្មតាទេនឹងជាដំណើរទៅតាមផ្លូវនៃបញ្ញាគឺការអប់រំបង្អោនចិត្តចេញចាកពីសេចក្តីទុក្ខឬចេញចាកអំពីលោកទាំងនឹងដូច្នេះបានជាព្រះថេរៈសម្ដែងអំពីរឿងប្រយោជន៍
ដែលលោកពលនគរថាលន់ប្រអស់ថាវយតៈនេះប្រហុនណាំងវយតៈអដ្ឋាយៈពោធិមច្ឆៈកិមេមុនីភិក្ខុណាំងភិក្ខណីណញ្ចៈភិក្ខុណាំងភិក្ខណីណញ្ចៈយេនិយាមៈកតបតសាអោណោព្រះមុនីព្រះអង្គបានត្រាស់ដឹងដើម្បីជាប្រយោជន៍ដល់ពពួកជនច្រើនដោយភិក្ខុណីភិក្ខុនឹងច្រើនដែលធ្វើឲ្យភិក្ខុភិក្ខុណីជាដើមនឹងលោកបានដល់បានឃើញនៅនិយមធម៌ដែលជាផ្លូវចេញចាកទុក្ខរួចទៅលោកបានសម្ដែងអំពីការដែលលោកបានមកដោយល្អទៀតបានមកដោយល្អតែស្វាកតੰងទៀតមេវតៈអាសិស្វាកតੰងមេវតៈអាសិមេមេពុទ្ធសសន្តិកេតេសាវិជាអនុបត្តាកតៈកតੰងពុទ្ធសសាសនੰងនឹងយើងស្ដាប់អំពីប្រកាសថារបស់លោកស្វាកតੰងវយតៈមេអាសិគឺខ្ញុំនេះបានមកកម្មសំណាក់ព្រះដ៏មានប្រភិគឺជាកម្មមកដោយល្អស្វាកតੰងណាទេអាហ្នឹងគឺថាសុខឲ្យនឹងអាកតੰងអាកតੰងមកដោយល្អមកកម្មសំណាក់ព្រះដ៏មានប្រភិមេមេពុទ្ធសសន្តិកេនឹងលោកតោថាសំណាក់ព្រះដ៏មានប្រភិរបស់ខ្ញុំឬថារបស់យើងនឹងដោយពាក្យថាមេមេហ្នឹងនឹងលោកមកដោយល្អរួចទៅលោកបានសម្ដែងអំពីប្រយោជន៍អំពីផលនៃការដែលលោកមកដោយល្អហ្នឹងតេសោវិជ្ជាអនុបត្តាគឺខ្ញុំហ្នឹងបានសម្រេចបានដល់នៅវិជ្ជា3កតੰងពុទ្ធសសាសនੰងព្រះពុទ្ធសាសនាហ្នឹងខ្ញុំបានធ្វើហើយគឺកិច្ចនៅក្នុងព្រះពុទ្ធសាសនាដែលជាកិច្ចប្រព្រឹត្តទៅនៅក្នុងអរិយសច្ចធម៌ហ្នឹងហ្នឹងប្រព្រឹត្តទៅនៅក្នុងអរិយសច្ចធម៌ហ្នឹងកតੰងពុទ្ធសសាសនੰងហ្នឹងគឺថាខ្ញុំបានធ្វើហើយធ្វើហើយក្នុងទីនេះគឺថាធ្វើជាប់ហើយគឺសោលសកិច្ចហ្នឹងគឺធ្វើជាប់ហើយអត់មានកិច្ចតន្ត្រីប្រព្រឹត្តទៅដើម្បីកិច្ចទាំង16នេះតទៅទៀតទេគឺជាប់ហើយត្រឹមប៉ុណ្្នឹងគឺប្រព្រឹត្តទៅក្នុងការត្រាស់ដឹងអរិយសច្ចធម៌ហ្នឹងដោយអរហត្តមគ្គហ្នឹងរួចទៅលោកបានសម្ដែងនៅប្រយោជន៍របស់លោកបន្តទៅទៀតបព្វេនិវេសੰជានិមិតេបច្ចៈខំវិសោធិតੰងទេវិជ្ជោអថេបតតោមហេចេតោបរិយាយៈកោវិតោតេនឹងបព្វេនិវេសੰជានិមិនឹងខ្ញុំបានដឹងនៅបព្វេនិវេសគឺអាចរលឹកជាតិកំណើតបាទនឹងព្រះថេរវង្គីសៈណាទៀតបព្វេនិវេសੰជានិមិនឹងតេបច្ចៈខំវិសោធិតੰងតេបច្ចៈខកភ្នែកតិបដែលអាចមើលរូបឆ្ងាយបាននោះខ្ញុំបានជំរះឲ្យបរិសុទ្ធហើយបានជំរះឲ្យស្អាតឲ្យបរិសុទ្ធហើយវិសោធិតੰងទេវិជ្ជោខ្ញុំបាននៅវិជា3អិដ្ឋិបត
តោមហិខ្ញុំបានសម្រេចនៅអិទ្ធិវិជ្ជញាណសម្រេចនៅរិទ្ធណាចិនរិទ្ធដោយអិទ្ធិវិធៈនឹងអាចដើម្បីនឹងហោះទៅលើអាកាសសម្ដែងរិទ្ធមុជជ្រែកដីដូចជាមុជចុះក្នុងទឹកដើរលើអាកាសដូចជាដើរលើផែនដីអីហ្នឹងរួចទៅចំពោះចេតោបរិយញ្ញាណគឺលោកនឹងឆ្លៀសកោវិតោតៈនឹងខ្ញុំឆ្លៀសក្នុងការកំណត់ដឹងចិត្តអ្នកដតីនឹងដោយចិត្តរបស់ខ្ញុំនឹងលោកបានសម្ដែងអញ្ចឹងនៅក្នុងវង្គីស័កសោតវង្គីស័កសង្យុត្តិនឹងដែលលោកទៅបានសម្រេចនៅព្រះអរហន្តថ្មីនឹងលោកពិចារណាទៅលោកត្រេះរិះដល់ប្រយោជន៍សំខាន់ណាស់នឹងការដែលលោកមានបដិភិនចងនៅគាថាភ្លាមពលសរសើរព្រះដ៏មានប្រភិយមិនដាច់ទេទៀតសរសើរព្រះអង្គណាស់សរសើរហើយសរសើរទៀតសរសើរដល់ព្រះសិរីបុត្រសរសើរដល់ព្រះមោគ្គលានសរសើរដល់ព្រះកោណ្ឌញ្ញនិងសរសើរច្រើនណាស់ដល់ភិក្ខុដែលគល់ព្រះដ៏មានប្រភិយសរសើរព្រះដ៏មានឧបភិយតដូចជាប្រចាំនិងហើយភិក្ខុទាំងឡាយដែលជាបុគ្គលមិនមានកិលេសនិងដូចជាផ្កាយចោមរោមប្រចាំក្នុងរដូវមេឃស្រឡះក្នុងរាត្រីកាលអញ្ចឹងនឹងសរសើរច្រើនយ៉ាងណាស់ក្នុងវង្គីស័កសង្យុត្តិទៀតសក្កិធវៈនឹងបីដកម៉ែយើងនឹងមានសក្ដិគ្រប់នឹងកណាគុណម្ចាស់មានឱកាសសិក្សានឹងដើម្បីសម្ដែងសេចក្តីជ្រះថ្លាក្នុងព្រះសាសនាទៀត